ាទជម្រាបសួរបងប្អូនអរគុណដែលតាមដានស្ដាប់នៅព័ត៌មាន Channel របស់ខ្ញុំហើយបាយគ្នាជាយូរបាទដែលខ្ញុំមិនបានទៅហើយឥឡូវនេះបាទយើងមកជួបគ្នាទៀតហើយហើយជម្រាបសួរបងប្អូនអរគុណតាបងប្អូនអរគុណសុខសប្បាយទេបាទសូមសួរសុខទុក្ខចង់និយាយអំពីអ្វីឬក៏បង្ហាញអំពីអ្វីយើងទៅតាមទស្សនៈស្ដាប់ទាំងអស់គ្នាតែម្ដងបាទអញ្ចឹងទេលោកសុខទូចហ្នឹងថាបើ EU ដក EPA ពីកម្ពុជាកម្ពុជានឹងពង្រឹងសមត្ថភាពនិងកាត់បន្ថយបញ្ហាពុករលួយពីនោះកម្ពុជានឹងរឹងបាទបាទភ្នំពេញប្រធានបាទសំដៅប្រធានរាជបណ្ឌិតសភាកម្ពុជាលោកសុខទូចដែលជាអ្នកផ្ដើមកំណត់ក្នុងការរៀបចំវេទិកាតុមូលលើដំណើរការនីតិវិធីផ្អាកបណ្ដោះអាសន្នលើ EBA នៅកម្ពុជានៅថ្ងៃទី15ខែកុម្ភៈឆ្នាំ2019នេះបានលើកឡើងថាប្រសិនបើមានការដក EBAប្រកាសមែននឹងធ្វើឲ្យពង្រឹងសមត្ថភាពសុវត្ថិភាពនឹងកាន់តែកាត់បន្ថយពុករលួយរបស់ស្ថាប័នពាក់ព័ន្ធនៅតាមព្រំដែនផងដែរលោកថាដកមែននឹងពង្រឹងសមត្ថភាពកាត់បន្ថយពុករលួយរបស់ស្ថាប័នពាក់ព័ន្ធទៅតាមព្រំដែនហើយយើងនាំគ្នាប្រកែប្រទេសយើងទាំងអស់គ្នាដើម្បីសេចក្តីសុខនៃប្រទេសដ៏តូចទាំងផ្នែកកសិកម្មពាណិជ្ជកម្មទៅរុងរឿងបាទនេះគឺជារូបភាពរបស់លោកនៅក្នុងរាយការណ៍ប្រជុំបាទនេះគឺជាមតិរបស់លោកដែលលើកឡើងណានឹងឯកប្រសិនបាទដែល you dot eba ចេញពីកម្ពុជាបាទអញ្ចឹងទេព័ត៌មានយើងគឺមានតែម្នាក់ឯងបងប្អូនបាទហើយដូច្នេះជាចុងក្រោយនៃការតាមដានសារនេះព័ត៌មាននេះគឺសូមឲ្យបងប្អូនអរគ្នាមានសុខល្អជូនពររស់ស៊ីទទួលទានមានបាននិងសុខសុភមង្គលក្នុងក្រុមគ្រួសារបាទខ្ញុំបាទសូមអរគុណសូមគោរពលា